ដែលលោកអ្នកហៅមិនអាចតាក់ទងបានទេសូមជាម្ដងទៀតនៅពេលក្រោយណែគ្មានអ្នកលើកទេហ៎ អរគុណ ឲ្យលេខខ្លាញ់ហ្នឹង ខ្ញុំឆែកលេខហើយលេខរបស់ស៊ឺជីអ៊ីងតែមិនព្រមលើក សួរបន្តិចមើលមិននាងដឹងថាស្រីសក់ពណ៌មាសជានាងស៊ឺជាអី ប្រើអ៊ីនធឺណិតណែខ្ញុំប្រកាសបជាណាសាក់គិតមើលចូលឡុងធានបង្ករឿងក្តីច្រើនដងហើយមិនមែនដាក់ថ្នាំតែម្ដងទេទើបខ្ញុំគិតថានៅក្នុងបារមានអ្នកណានិយាយអីទេចុងក្រោយខ្ញុំក៏ជួបពិតមែនអាណាក្រៅពីក្នុងបារពួកនាងធ្លាប់ជួបគ្នាខ្លះទេយើងធ្លាប់និយាយគ្នាក្នុង AP Grayson ហើយក្នុង app នឹងមានអ្នកណានិយាយរឿងសងសឹកចូលឡុងធានទេអេណាគេជាមនុស្សអាក្រក់សមនឹងស្លាប់មែនទេព្រោះគេជាមនុស្សអាក្រក់នៅមិនទាន់បានទទួលផលកម្មក៏ស្លាប់បាននាងពេញចិត្តណាស្ដាប់ខ្ញុំណាតុលាការប្រជាជនដោះស្រាយបញ្ហាមិនបានទេ មានតែអ្នកចង់ឲ្យគេងាប់តែក៏គ្រាន់តែនិយាយគ្នាបើធ្វើមែនតែនវាងាប់យូរហើយអញ្ចឹងល្អជាងក្រៅពីជេរទៅឯងមានអារម្មណ៍ទេថាមានអ្នកណាខ្លះដែលហ៊ាននិយាយហើយហ៊ានធ្វើនោះ ពួកយើងធ្លាប់ជេរគេក្នុង page ក្រុមហ៊ុនធ្លាប់ប្តឹងទៀតផងតែគ្មានប្រយោជន៍ទេគ្រប់គ្នាសឹងតែនាំគ្នាឈុំមានតែ CC ទេដែលបិទប្រកាសពាសពេញថាគេកើតឯង CC គឺជាស៊ឺជាក៏មិនបញ្ជាក់ថាគេជាស្រីសក់មាសនឹងដែរ ពួកគេណាត់ជួបគ្នាថតរូបក្រុមទៀតផងម៉ូតសក់របស់ CC ក្នុងរូបថតដូចក្នុងកាមេរ៉ាសុវត្ថិភាពអញ្ចឹង បើមិនព្រមលើកទូរស័ព្ទទៅរកគេនៅក្លឹបទៅ ឆាប់ទៅ លោកប៉ូលីសមានអីឲ្យជួយទេនឹង អូយើងចង់ដឹងថាស៊ឺជាអ៊ីងមកហើយនៅ ស៊ឺជាអ៊ីង ឈ្មោះអង់គ្លេស CC ជាអ្នកផ្សំស្រា អូ CC មែនទេគេសុំឈប់បាត់ទៅហើយ សុំឈប់ពេលណា គួរតែជាលោកចូលលងធានស្លាប់មិនបានប្រមាណគេក៏សុំឈប់តែម្ដងទៅ យើងត្រូវការជួបគេជួយឆែកប្រវត្តិរូបបុគ្គលិកបន្តិចសូមអាស័យដ្ឋានតាក់ទង បាន ប៉ូលីសនៅដែរទេ បាយប្រអប់ថ្ងៃនេះគួរតែមិនយូរទេ គួរតែទាន់ តែប្រាប់បេកងជីង ប៉ូលីស អ្នកនាងស៊ឺអ្នកដែលលាបសក់ពណ៌មានលាយខ្មៅនៅក្នុងរូបនេះគឺជានាងមែនទេ មែនហើយពេលនឹងច្បោកច្បល់ខ្ញុំចូលទៅផ្ទះមនុស្សអាក្រក់ពេលនឹងគេគ្មានរបួសទេតែនេះគេស្លាប់ពួកលោកប្តឹងខ្ញុំបំផ្លាញរាងកាយមែនទេ អត់ទេតែយើងសង្ស័យថានាងពាក់ព័ន្ធនឹងការស្លាប់របស់ចូលឡុងធាន ខ្ញុំផ្ទះគេតែប្រមាណដៃមនុស្សប្រុសមៀតធំមិនក៏ងាប់ដល់ងាយយ៉ាងនេះខ្ញុំមើលព័ត៌មានហើយគេសេពថ្នាំលើកកម្រិតស្លាប់គ្មានពាក់ព័ន្ធនឹងខ្ញុំយើងសង្ស័យថានាងពាក់ព័ន្ធនឹងការស្លាប់របស់ចូលឡុងធានបើមិនមែននាងជួយឆ្លើយផងទៅខ្ញុំមិនបានសម្លាប់មនុស្សអញ្ជើញសួរមក យើងបានទៅផ្ទះនាងឃើញប្រកាសតវ៉ាចូលឡុងធានខ្ញុំចង់ដឹងថានាងត្រូវអីជាមួយគេ ខ្ញុំគ្មានត្រូវជាអីជាមួយមនុស្សអាក្រក់នឹងទេគេជាពួករោគចិនគេប្រើថ្នាំសន្លប់ធ្វើបាបស្រី2វិនាទីក៏សន្លប់តែម្ដងទោះជាត្រូវរំលោភហើយ
cònនៅមិនទាន់ដឹងខ្លួន ដូច្នេះហើយនាងជាម្នាក់ក្នុងជនរងគ្រោះ មែនតាមដែលខ្ញុំដឹងមិនបុកពេលគេរៀននៅបរទេសគ្រាន់តែក្នុងហុងកុងក៏មានស្រី173នាក់ ហេតុអីនាងនឹងថាមានជនរងគ្រោះផ្សេងទៀត យើងបង្កើតក្រុមអ្នករងគ្រោះស្រីក្រុមនេះដាក់បណ្ដាសាអាជួជាតិនេះឲ្យងាប់រាល់ថ្ងៃយើងផ្ដល់កម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកកុំសម្លាប់ខ្លួនព្រោះមនុស្សជួជាតិយើងនៅចាំមើលមនុស្សជួជាតិនេះងាប់ ហេតុអីពេលគេស្លាប់នាងគឺសំឈប់ ខ្ញុំមកជា bartender ក៏ដើម្បីមករកព័ត៌មានឲ្យស្រីនៅក្នុងក្រុមទោះជាគ្រាន់តែជារូបដែលត្រូវគេវាយគ្រប់គ្នានឹងសប្បាយចិត្តណាស់ពេលដឹងថាគេងាប់ស្អែកឡើងខ្ញុំសុំឈប់តែម្ដង មានមួយសំណួរទៀតហេតុអីក៏នាងកាយរូបនៅខាងក្រៅហើយប្រញាប់ចេញពីហុងកុងបែបហ្នឹង ការតែងខ្លួនដូចមុនក៏ដើម្បីឲ្យស៊ីនឹងការងារដែរច្រើនឆ្នាំមកនេះម៉ាក់ខ្ញុំហៅខ្ញុំទៅមើលខុសត្រូវមុខរបរនៅផ្ទះបើខ្ញុំសុំឈប់ហើយទើបសម្រេចចិត្តទៅសាកធ្វើមកទឹកលោមមើលបើមិនជឿមើលឆាត់ខ្ញុំនិយាយជាមួយម៉ាក់ក៏បានដែរ ស៊ីអរគុណអ្នកសហការវ៉ាងជីងជូនដំណើរអ្នកនាងស៊ឺ ចាប់បានអ្នកនាងស៊ឺខាងនេះ លេងបានល្អជាងលើកមុន លោកមកការបង្រៀនណាគ្រូបាត់ហួរ ហាត់ប្រាណឲ្យចេញញើខ្លាំងល្អដល់ការគេងមិនលុះ ហើយជប់មិញខ្ញុំលក់តាំងពីម៉ោង 10 ជាង ឆាប់គេងណាហើយលក់ស្រួលទេ រយៈនេះលក់ស្រួលណាស់យេសប់តិចភ្ញាក់ឡើងភ្លឺតែម្ដង បែបនេះល្អណាស់ខែនេះខ្ញុំឃើញនាងស្រស់ស្រាយច្រើន អញ្ចឹងអី ថែមទាំងស្អាតទៀតផង អរគុណលេងទៀតទៅ ទៅរួចទេហ្នឹង រួចតែ ហើយឲ្យតែថ្ងៃអាទិត្យក៏ត្រូវចេញមកជួបឯងគេគិតថាខ្ញុំជាស្រីសៅកែទេដឹងនឹង ចេញមកជាមួយខ្ញុំធ្វើអញអាម៉ាស់មុខអី ហើយបានហើយតាំងពីអាទិត្យក្រោយថ្ងៃអាទិត្យមិនបាច់ជួបគ្នានៅរៀងខ្លួន ដែលខ្ញុំណាត់អញចេញមកថ្ងៃនេះមានដំណឹងល្អមកប្រាប់វាជារឿងដែលខ្ញុំសប្បាយចិត្តចង់ប្រាប់ឲ្យឯងដឹង ខ្ញុំមានអារម្មណ៍ថាខ្ញុំជាហើយពេលនេះពេលជួបជាមួយពេទ្យសៀនខ្ញុំនៅក្បែរគេនិយាយជាមួយគេយ៉ាងសប្បាយចិត្តហើយពេលជួបគ្រូពេទ្យសៀនខ្ញុំមិននឹកដល់ម្នាក់នឹងទេខ្ញុំបែងចែកពីអ្នកនេះដាច់ វ៉ាវសាហាវណាស់នៅសុកមិនក៏ធ្វើបាន អ្នកណាថាសុកនោះខ្ញុំไปពិភាក្សាជាមួយគ្រូពេទ្យហួរខ្ញុំសាក់ធ្វើតាមគេប្រាប់ហើយព្យាបាលដោយការសន្ធប់ចិត្តខ្ញុំថាបានផលល្អ បើវាគួរឲ្យជប់លៀងយើងទៅផឹកបន្តិចចូលហាងដូរខោអាវទាំងអស់ចាប់ផ្ដើមជីវិតថ្មីល្អទេ ល្អណាស់ឯងតែទិញកៅអៅឲ្យខ្ញុំមកទើបខ្ញុំមិនបាច់ទៅ តើហេតុអីទៅកំពុងមានណាត់ណែ ខ្ញុំត្រូវតែមន្ទីរពេទ្យ មិនមែនតាំង clinic ទេហ៎ ហើយព្រះជាម្ចាស់ខ្ញុំទៅមើលលោកគ្រូនៅមន្ទីរពេទ្យ អូ ដូច្នេះថ្ងៃអាទិត្យតទៅខ្ញុំលែងណាត់ឯងហើយព្រោះខ្ញុំគិតហើយនឹងទៅមើលលោកគ្រូរាល់ថ្ងៃអាទិត្យគាត់មិនមកមុនត្រូវ admit ខ្ញុំធ្លាប់និយាយប្រាប់ហើយបើគ្មានលោកតាដូចជាលោកគ្រូលោកនេះនឹងគ្មានពេទ្យស្រីហ្វាន់ភើឈីងពេលនេះដឹងហើយនៅមិនបានខ្ញុំលែងណាត់ឯង មានហេតុផលណាស់ហើយចុះឯងទៅចុះទៅវាងជាមែនទេជូនខ្ញុំទៅជិញ្ចុងសិនបានទេ អូជាឡានក្រុងតៃ គ្មានចិន ការពិតទៅជាង3នាក់មើលឃ្លីបនេះជាង100 ដងហើយបើមានតម្រុយមកជាឃើញ ត្រូវរកឲ្យឃើញថាអ្នកណាដូរស្លាបផ្ការបស់ចូលលងធានឃ្លីបនេះជាតម្រុយចុងក្រោយរបស់ពួកយើងមិនមែនតែយើងទេដែលមើលមេកងជីងក៏មើលក្នុងបន្ទប់គាត់ដែរ
មានតម្រុយហើយអង្គភាពបង្ក្រាបអក្រិតកម្មពាណិជ្ជកម្មឲ្យឃ្លីបសម្លេងមក វាស្អីដាស់ទាំងព្រឹកហើយមានការអីណែអតិថិជនរបស់ឯងនៅរ៉ូប៊ីថាបើមិនឲ្យចម្លើយពួកគេនឹងប្តឹងប៉ូលីសឆាប់មកស្អីគេក្នុងក្រុមហ៊ុនឯងធំបំផុតហើយទៅប្រាប់ទៅឯកសារក្រុមហ៊ុនឯងអ្នកសញ្ញេរហូតបាទន័យថាម៉េចឲ្យខ្ញុំធ្វើប្រពែទទួលបាបកុំនិយាយបែបនេះទៅមើលសម្រាប់ថាខ្ញុំមិនធ្វើប្រពែជំនួសឯងទេឆាប់មកសម្រួលខ្ញុំដឹងថាថ្នាំយិនឯងនឹងឈើរីនៅឯណាបើខ្ញុំជាប់គុកខ្ញុំនឹងប្តឹងអញ្ចឹងគឺទៅជាប់គុកតែ3នាក់តែម្ដងអ្នកនាងគួនជើញហ៊ុន យើងជាប៉ូលីសយើងសង្ស័យថានឹងជាប់ពាក់ព័ន្ធនឹងការស្លាប់របស់ចូលឡងធីនអញ្ជើញទៅសាកសួរនៅសំណុំការអ្នកនាងគុណនាងនឹងលោកចូលត្រូវជាស្អីនឹងគ្នា លោកចង់សួរថាខ្ញុំនឹងជេហ្វីក្រៅពីច្បាយនឹងកូនចៅទៅមានសម្ព័ន្ធភាពផ្សេងអត់បើលោកសំដៅលើសម្ព័ន្ធភាពសហ័យស្មន់ខ្ញុំប្រាប់លោកបានថាពីមុនមែនពេលនេះមិនមែន លោកចូលសេពគ្រឿងញៀននាងដឹងទេឆ្លើយមក ដឹងតា ហើយនាង ខ្ញុំប្រាប់លោកបានថាអត់ញៀនថ្នាំ 100% ថ្នាំញៀនដែលលោកចូលសេពនាងជាអ្នកទិញឲ្យមែនទេយើងស៊ើបដឹងថានាងជាអ្នកកំងពីអង់គ្លេសមក សំណួរនេះខ្ញុំសុំមិនឆ្លើយ រើសមិននិយាយក្នុងស្ថានភាពបែបនេះគ្មានផលល្អសម្រាប់នាងទេព្រោះមូលហេតុស្លាប់កត់ត្រាថាលោកចូលឡុងធាននេះគឺជេហ្វីសាច់ថ្នាំលើសកម្រិតសាច់ថ្នាំញៀនខ្លាំងហួសពេកតតបាត់បង់ជីវិតបើថ្នាំញៀនរបស់លោកជោទិញដោយឆ្លងដៃរបស់នាងឬនិយាយម្យ៉ាងទៀតគេបានទទួលពីនាងអ្នកនាងគួនឱកាសនាងដាក់ថ្នាំលោកជោខ្ពស់បំផុត ម៉ាដាមខ្ញុំរេរេបើកទ្រូងប្រាប់នាងថាខ្ញុំមិនបានធ្វើខ្ញុំគ្មានសម្រាប់ជេហ្វីអ្វីបើគេជាមនុស្សជួជាតិចំពោះខ្ញុំគេសមនឹងស្លាប់តែខ្ញុំមិនដែលមានកំណត់សម្រាប់គេផ្ទុយទៅវិញពេលខ្ញុំដឹងថាគេស្លាប់ខ្ញុំបែរជានឹកគេទៅវិញ អាឡូជេហ្វីខ្ញុំឲ្យឯងមកចាត់ការរឿងនេះហើយឯងមានហេតុផលអីដែលទិញប្រកាសខ្លែងៗមកបញ្ជីមានបញ្ហាខ្ញុំប្រាប់ហើយណាបើប៉ូលីសស្រាវជ្រាវមកឡងខ្ញុំប្រាប់ឈ្មោះឯងតែម្ដង គិតថាអង្គការជាអ្នកសម្លាប់អន ពិតជាជួលសម្លាប់កំថាតែវេបផ្សាយងងឹតឲ្យតែមានលុយទីណាក៏មានអ្នកស៊ីឈ្នួលដែរចាំមិនទេកាលពី5ឆ្នាំមុនក្មេង7ឆ្នាំត្រូវកាប់ម៉ែចង់គេនឹងឯងជាអ្នកជួយក្មេងថ្នាក់ទី12 4នាក់កាប់កូនដើម ប៉ុន្តែក្តីនេះមិនងាយដល់ម្លឹងនោះទេណែមិនមែនយកកំបិតដេញកាប់មនុស្សទេណាសាក់គិតមើលបកាមួយធ្លាក់ពីហោប៉ៅអាវធំរបស់ចូលឡុងធានគេដូរថ្នាំញៀនបានណែទោះជាយើងជួលគេធ្វើមនុស្សធម្មតាមិនចេះធ្វើទេតែខ្ញុំគិតថាអាចទៅរួចទេថាជាអង្គការសម្លាប់មនុស្ស ត្រូវប្រាក់លុយជាច្រើនដើម្បីសម្លាប់ចូលឡងធានមិនមែនតែកំណត់ធំទេថែមទាំងមានទៀត ជាការសងសឹកឬអន់ពីមុននេះមានស្រីជាង100នាក់ត្រូវចូលឡុងធានរំលោភពួកនាងចង់សងសឹក ខ្ញុំគិតថានាងស្មុគស្មាញបន្តិចហើយនាងចាំឃ្លីបសម្លេងនេះបានទេមានចំណុចថ្មីដែលគួរសង្ស័យបំផុតក្រៅពី Cherry នៅមានធំទៀត ប៉ូលីស លោកប្រុសនៅទីនេះហើយលោកប្រុស ហៅឡានពេទ្យប្រាប់ឲ្យកងជីង បាទ ក្រុមហ៊ុន JTI មានចំណែកពាក់ព័ន្ធទៅក្តីបោកប្រាស់លោកចូលឡុងធានត្រូវបាត់បង់ជីវិតក្នុងស្ថានភាពព្រោះតែសារថ្នាំលើកម្រិតថ្ងៃនេះមានហ៊ុនម្នាក់លោកយងយ៉ាត្រូវបានថាលងទឹកស្លាប់នៅក្នុងអាងទឹកផ្ទះខ្លួនឯងពេលនេះអ្នកសារព័ត៌មានលេខញើកំពុងតែរាយការណ៍ សុំទោសចូលមិនបានទេបងបាទ បែកដងជប់លោកប៉ូលីសចេញសិនតើ ក
ទះពិសោធន៍អ្នកស្លាប់លូយ៉ុងយ៉ា ដែលជាអ្នកស្លាប់គ្មានរបួសច្បាស់លាស់ ប៉ូលីសរាយការណ៍ថាអ្នកស្លាប់បាត់ស្មារតីមុននឹងធ្លាក់ទឹកបូកជាមួយដៃជើងគ្មានការប្រឆាំងគួរតែជាជំងឺគាំងបេះដូងតន់ហន់ លើដើមទ្រូងរបស់អ្នកស្លាប់មានស្នាមជាំខនាត3សង់ទីម៉ែត្រ ជំងឺគាំងបេះដូងតន់ហន់មិនធ្វើឲ្យមានស្នាមជាំ 75% កើតមុនធ្លាក់ទឹក ថ្ងៃនេះធ្វើ OT ប្រហែលម៉ោង គ្មានបានលុយ OT បន្តិចផងសួរធ្វើអី លោកនាយថៅថានឹងជួយយើងតាមគោលការណ៍គួរតែបានតែហេតុអីក៏បានតែរហូតការងារកាន់តែច្រើនឡើង លោកនាយថៅគិតថាគួរឲ្យសង្ស័យអ្នកណាឲ្យយើងពូកែការងារវាច្រើនអញ្ចឹងហើយ នាងនិយាយត្រូវពេលគាត់ដឹងថាដើមទ្រូងរបស់លូយ៉ុងយ៉ាមានស្នាមជាំក៏ដណ្ដើមយកទៅធ្វើឲ្យធ្វើអាងទឹកចម្លងថែមទាំងសាក់លបងទៀតផងប្រកែកជាមួយអ្នកដទៃមិនមើលខ្លួនឯងពីមុននិយាយថាលោកនាយយឺធ្វើលើសថវិកាតែខ្លួនឯងគ្មានថវិកាផងនៅដណ្ដើមយកទៅធ្វើតែគិតមើលទៅឬមួយក៏ជួបអីទៅណែបើជាការពិតមែនលើកនេះលោកនាយបានមុខពេញហើយ ខ្ញុំថាលើកនេះប្រហែលជាមែនក៏ថាបានខ្ញុំមានអារម្មណ៍ថាលោកនាយយូរទៅកាន់តែដូចរឿងអាមេរិកប្រុសធាត់ជាមនុស្សធាត់ដែលលិចទឹកមិនជ្រៃ អូអាកធាត់ជឿជាក់ថាអ្នកស្លាប់មិនលងទឹកស្លាប់តែមានអាត់កបាំងមែនទេ លោកនាយនិយាយថាខ្លួនប្រាណរបស់អ្នកស្លាប់មានរបួសខាងក្រៅអ្វីបាមិនធ្វើឲ្យស្លាប់តែសាកគិតមើលទៅគេត្រូវលបសម្លាប់តើតែមានរបួសខាងក្រៅពេលហ្នឹងគេនៅក្នុងអាងហែលទឹកក៏លងទឹកស្លាប់ ដូច្នេះហើយទើបត្រូវស៊ើបឲ្យដឹងថារបួសចម្លែកនេះកើតមកពីណាដែរ លទ្ធផលកសលវិจัยសពអះអាងឲ្យថាអ្នកស្លាប់ទាំងបេះដូងទាន់ហន់ធ្វើឲ្យលងទឹកស្លាប់មិនចាំពិសោធន៍ទៀត ស្នាមចំលើទ្រូងមិនទាន់ដឹងប្រភពឡើយ Cheers លោកនាយ ពេលដែលចូលគ្រឿងបាញ់ខ្យល់ដាក់ក្នុងទឹកនោះនឹងកើនកម្លាំងអវិជ្ជមានដូច្នេះនឹងមានពពុះសបើយើងបង្វែរគ្រឿងបាញ់ខ្យល់ជុំចំខ្លួនគេនោះនឹងមានឱកាសធ្វើឲ្យបេះដូងរបស់គេឈប់លោតទោះបីជា3 2នាទីពេលខ្លីប៉ុណ្ណោះឲ្យតែបំពង់ខ្យល់របស់គេមានទឹកចូលទោះជាបេះដូងមិនអីក៏លងទឹកស្លាប់ដែរតែវិធីនេះអាចធ្វើឲ្យស្បែកមានការខូចខាតបានក៏ធ្វើឲ្យដើមទ្រូងអ្នកស្លាប់មានការជាប់ច្បាស់ណាស់ខ្ញុំថាការប៉ាន់ស្មាររបស់ខ្ញុំនោះគឺមិនខុសឡើយ លោកនាយមិនក៏លោកគិតថាគេប្រើវិធីនេះសម្រាប់មនុស្សវិញ ខ្ញុំមានមិត្តភ័ក្តិនៅជប៉ុនជាអ្នកនិពន្ធគេធ្លាប់សរសេររឿងនេះមកយូរហើយការពិតទៅគឺមានអ្នកប្រើវិធីនេះសម្រាប់មនុស្សមិត្តភ័ក្តិខ្ញុំនេះគឺសាហាវមែននិពន្ធតែរឿងមួយនេះនិពន្ធដល់ទៅ3ឆ្នាំ លោកនាយណែនាំឲ្យខ្ញុំស្គាល់បានទេ ធ្វើការសិនទៅយករបាយការណ៍នេះយកទៅឲ្យលោកនាយស៊ឺហើយប្រាប់គេផងថាក្តីនេះមិនមែនអបតវហេតុឡើយតែជាឃាតកម្ម អូខេបាន ចង់ស្គាល់មិត្តភ័ក្តិខ្ញុំមែនទេនឹង មែនហើយ គេជាមនុស្សចាស់អាយុ72ឆ្នាំត្រូវសួរថាចង់បានកូនធေါ်ដែរអត់ អរគុណ ណែ MD ជាស្អី មិនដឹងទេខ្ញុំពិភាក្សាជាមួយមេកង់ជីងហើយពេលនេះ MD ជាស្អីក៏បានជាអ្នកអ៊ីនធឺណិតជាឃាតករឬអាចជាអង្គការឃាតករតែជាជាក់បានម្យ៉ាងគឺពាក់ព័ន្ធនឹងការស្លាប់របស់ជូឡុងធាន Jeffy លូយ៉ុងយ៉ានិង Tom តាមដែលពួកនាងវិភាគប្រុស3នាក់នេះពាក់ព័ន្ធគ្នាយ៉ាងម៉េច តាមឃ្លីបសម្លេងរបស់លូយ៉ុងយ៉ានិយាយពី MD ខ្ញុំគិតថាជាការជួលសម្លាប់អ្នកដែលសម្លាប់ជូឡុងធានស្លាប់គួរតែជាគេ ទោះជាមានផោះតាំងចោតអះអាងថាគេជាមេខ្លោងក៏គ្មានប្រយោជន៍ដែរព្រោះលូយ៉ុងយ៉ាបានស្លាប់ហើយស៊ើបបានតែចាប់មិនបានហត់អត់អំពើ ហើយ MD នោះ ហើយគ្មានតម្រុយឈ្មោះក្នុងលេខទូរស័ព្ទមិនមែនឈ្មោះពិនលូយ៉ុងយ៉ាទិញពីអ៊ីនធឺណិតស៊ើបរកមុខពិនមិនឃើញទេ លោកកាហ្វេបានហើយអរគុណ
ប្រើគ្រឿងបាញ់ខ្យល់សម្រាប់មនុស្សនៅក្នុងអាងទឹកនៅកន្លែងកើតហេតុគ្មានស្លាកស្នាមសំបីតែបន្តិចបើមិនមកពីលោកនាយថាវៀងវៃឃើញស្លាកស្នាមជាប់នៅលើទ្រូងអ្នកស្លាប់ទេយើងពិតជាមិនអាចបំបែកក្តីឃាតកម្មនេះបានទេ វីវ៉ូហើយនឹងពេលនេះតម្រុយរបស់ប៉ូលីសគ្រាន់តែលេខកូដភាសាអង់គ្លេស2តួ MD គិតរកយ៉ាងម៉េចរកមុខជនល្មើសយ៉ាងម៉េចឃើញ កុំតន់អស់សង្ឃឹម MD ជាលេខកូដម្យ៉ាងយើងជឿជាក់វាមិនមែនតែម្នាក់ខាងក្រោយមានកងជំនួយដែលរឹងមាំវាអាចជាអង្គការឃាតករ គ្រូប៉ាត់ស៊ីន អូ អូមិនក៏បែបនេះត្រូវចោលប្លន់នេះប្តឹងប៉ូលីសនៅ មិនមែនចោលប្លន់ទេជួនជាឲ្យឃើញមនុស្សប្រុសធ្វើបាបមនុស្សស្រីក៏ចូលទៅជួយត្រូវប្រុសវាយហ្មង ធ្វើបែបនេះមិនបានត្រូវតែប្តឹងប៉ូលីស មិនបានប្តឹងទេប្រុសស្រីនឹងជាប្រពន្ធរបស់ប្រុសនឹងគេមិនឲ្យខ្ញុំប្តឹងប៉ូលីស បែបនេះលោកគួរអាណិតហើយ មករយៈនេះយអូនវាមិនល្អ អក្សរលោកដូចជាចាប់តែលេងរបួសនៅ clinic សិនទៅ ពេលទៅគេវាយកូនសោនឹងកបោបលុយជ្រុះបាត់អស់កូនសោផ្ទះកូនសោ clinic បាត់អស់ សុំទោសសុំទោសសុំទោសលោកចាំតែនេះមកផ្លែតណាមកផ្លែតទេ អូយ អេមិនតាន់ប៉ះផងហ្នឹង បោកនាងលេងហ្នឹងណាអរគុណ កំគួរសំអីក៏ទៅផ្ទះយ៉ាងម៉េចកូនសោផ្ទះក៏បាត់អស់តាមជាងសោតបាក់ល្អទេ កុំខ្វល់ថ្ងៃនេះអត់ទៅផ្ទះទេដេកសថាគារមួយយប់ វាយ៉ាងម៉េចអូខ្លាចប្រុសហ្នឹងមកសងសឹកមែនទេគ្មានអ្នកណាគេធ្វើទេ មិនពាក់ព័ន្ធជាមួយប្រុសនឹងទេតាមពិតផ្ទះខ្ញុំលិចទឹកជាញឹកញាប់ថ្ងៃនេះលិចទៀតហើយទើបដេកសថាគារល្អជាង លោកសយណាស់ មែនហើយកាលពីនៅរៀនណានាក៏ហៅខ្ញុំថាយមទូតនៃភាពសយ យកមកទូតនៅភាពសយស្រែណាស់អ្នកណាដាក់ហ្នឹង វាពីមុនតា ប៉ុន្តែខ្ញុំថាមិនមែនទេព្រោះថាលោកចាំលោកអ៊ំនឹងបានទេ ចាំបាន បើថ្ងៃហ្នឹងមិនជួបលោកគាត់ប្រហែលជាយ៉ាប់ជាងនេះដូច្នេះលោកមិនមែនភាពសយសំណាងមានលោកជួយ មែន ណែចង់ញ៉ាំមិនកំងខ្លួនឯង រំភើបធ្វើអីឲ្យវិញក៏បានដែរខ្ញុំឃើញឯងញញឹមពព្រាយញញឹមឡើងចង់ជ្រុះថ្មិញគិតថាមិនបាច់ញ៉ាំក៏បានដែរទុកខ្ញុំញ៉ាំវិញ ឡប់ទេណានាជ្រុះថ្មី អត់អញ្ចឹងឯងនឹងពេទ្យសៀនយ៉ាងគ្មានអីទេអត់មានអីឬមួយគេមិនចាប់អារម្មណ៍ឯង មិននិយាយថាខ្ញុំមិនចាប់អារម្មណ៍គេ បើវាមិនមែនមិនថារូបរាងមុខមាត់អាយុក៏បាន90បន្ទុកហើយដែរបូកនឹងជាពេទ្យថែម10ទៀតបូកជាមួយលើកមុនបានជួយមនុស្សឲ្យ10ទៀតលើស100ហើយណាឯងមិនបញ្ញាប់សវាយោនឹងស្ដាយក្រោយមិនខានទេឯងដឹងទេសង្គមសម័យនេះគួរឲ្យខ្លាចណាស់ជួបមនុស្សមិនល្អសំណាងអាក្រក់ណាស់ ចុះឯងពេលនេះពេញតែនៅជាមួយគេបានប្រសើរឡើងទេ អាយ៉ាចង់បន្លប់ដូររឿងហ៎បានលើកលែងឲ្យម្ដងពេញប្រសើរឡើងខ្លះយ៉ាងហោចណាស់ព្រមញ៉ាំបាយ ហើយពេលនេះហ៊ានចេញពីផ្ទះហើយនៅ មានមិត្តភ័ក្តិមកលេងនៅផ្ទះគេពួននៅក្នុងបន្ទប់មិនព្រមចេញ ខ្ញុំយល់ត្រូវឲ្យពេលវេលាគេបន្តិចមកពីគេឃើញមនុស្សស្លាប់នៅនឹងមុខវាជាវិបដិសារីនៅក្នុងចិត្ត ស្អុយទៅហើយ មែនហើយយ៉ាប់ណាស់ច្រើនថ្ងៃហើយគ្មានអ្នកណារវល់ទេ ខ្ញុំប្រាប់សន្តិសុខហើយគឺថាខ្លួននឹងប្រហែលជាចេញមកពីផ្ទះអំផាន់នឹងឯងប៉ុន្តែគឺតាក់ទងទៅគាត់មិនបានយូរមកហើយ
កុំនិយាយណាថាស្លាប់នៅក្នុងហ្នឹង អូយអត់ដឹងទេ ស្អុយណាស់ស្អុយណាស់ ស្អុយណាស់ស្អុយណាស់ស្អុយណាស់ដល់ចាប់ ស្អីណា ស្អុយមែនតើ ចាតែស្រីមកវិញហើយអី មែនមែន មែនហើយ នេះ មែន ស្អុយខ្លាំងណាស់ក្លិនពិបាកទ្រាំខ្លាំង ចា ណាស់ ចា ស្អុយមែនតើណែលោកដីឆាប់នាំកូនចូលផ្ទះសិនទៅខ្ញុំទៅមើលឲ្យដឹងសិន ឆាប់ឡើង ដឹងហើយដឹងហើយអ៊ំខាន់បើកទ្វារបន្តិចមកអ៊ំខាន់អើយ អូយក្លិនអីវិញចង់ខ្លួនត្មងខ្ញុំនេះ ពេលនេះពួកយើងរកឃើញសាកសពចំនួន2នាក់ មិនចាំបាច់ខ្លាចកន្លាតសង្ឃរបស់មានជីវិតលើលោកគ្រាន់តែមានសភាពខុសគ្នាតែប៉ុណ្ណឹង ប្រចាំតិច របស់មានជីវិតទាំងពីរធ្វើគួរមើលស្ដាប់ត្រូវធ្វើជាមួយគ្នាពិនិត្យឲ្យលម្អិតមិនចឹងទេនឹងធ្វើឲ្យខ្លួនឯងមានរបួសបំផ្លាញចំណុចកាត់ហេតុផង ចា សន្និដ្ឋានបាត់ធំមកចាប់តែសម្រាប់ខ្លួនព្រោះតែរឿងលុយ ដឹងហើយ ចាំមិនដែរទៅរួចទេ ឃើញរូបថតទឹករំអិលខៀវមកច្រើនណាស់ហើយតែនេះគឺជាលើកដំបូងដែលឃើញតបនេះ តែក្រុមអើខៀវជាស្អីទៅ ទឹករំអិលខៀវជាសភាពស្អុយរលួយរបស់សពពេលមនុស្សស្លាប់ហើយបាក់តេរីនៅក្នុងរាងកាយរីកធំធាត់យ៉ាងលឿនព្រោះប្រព័ន្ធការពារឈប់ធ្វើការធ្វើឲ្យសពហាមចេញពីទឹករំអិលពណ៌ខៀវស្បែកមានការរលួយមានពណ៌ខ្មៅខៀវ យល់ហើយ អញ្ចឹង អ្នកស្លាប់គួរតែជាប្តីប្រពន្ធ ដុកទ័រហ្វាន់ដឹងពីស្លាប់ហើយនឹង មើលតាមបរិស្ថានអ្នកស្លាប់ចង់កសម្រាប់ខ្លួនតែសភាពទឹករំអិលខៀវរបស់ពួកគេធ្វើយើងពិបាកវិភាគបឋមណាស់គួរតែស្លាប់មក5ទៅ7ថ្ងៃហើយ ហើយចំមនុស្សស្រី សពមនុស្សស្រីគួរតែ4ទៅ6ថ្ងៃតែត្រូវពិនិត្យស៊ីជម្រៅទៅប្រាប់បាន គឺលេបថ្នាំសម្រាប់ខ្លួនឃើញច្បាស់ហើយ ប៉ុន្តែជាពើខាបនបានអត់សាយវាធ្វើឲ្យស្បែកពណ៌ក្រហមតែពិបាកមើលវាហាមខៀវទៅហើយត្រូវយកទៅធ្វើកសវិច័យទៅច្បាស់ ជល់ហើយរំខានតែងហើយណាអរគុណច្រើន អ្នកចិត្តខាងទ្រាំលែងបានហើយខ្ញុំអ្នកប្តឹង អ្នកស្រីដឹងទេអក្សរពណ៌ក្រហមសរសេរពីណាអើយពួកជើងអត់ដឹងទេតែឃើញច្រើនថ្ងៃមកហើយណា ដុកទ័រហ្វាន់ឲ្យពួកយើងជួយកាត់ខ្សែដាក់សពចុះទេ កុំតន់ដាក់ចុះ លោកនេះសភាពបរិស្ថានអាក្រក់ប៉ុណ្ណាតែយើងជាអ្នកអាជីពយើងមិនដាក់ចុះម្ដុំនេះទេ ក្នុងរាយការណ៍សមសុទ្ធតែទឹករំអិលខៀវពេញទៅដោយដង្កូវបើមិនយកចេញមុនពេលរំកិលសពទេវាជាគ្រោះថ្នាក់ អូមែនហើយពីមុននេះធ្លាប់មានសពផ្ទុះអ្វីដែលធ្វើឲ្យសពផ្ទុះគឺមានទឹកនៅក្នុងសាកសព សូមទោសដុកទ័រហ្វាន់បរាជ័យរំខានធ្វើឲ្យមើលបន្តិចថាធ្វើយ៉ាងម៉េចទើបដាក់ចុះបាន អាសង្ឃសំថងផ្លាស្ទិក2ម៉ា អាយ៉ាកុំធ្វើបែបនេះអាម៉ាស់មុងតែម្ដងទេ ចាប់ហើយឯងមិនឃើញខ្សែភ្នែកលោកនាយយឺមើលមកខ្ញុំទេ ពិសេសត្រង់ណា ក្នុងខ្សែភ្នែកគាត់មានតែ3ម៉ាត់នាងល្ងើអើយ អញ្ចឹងឲ្យធ្វើយ៉ាងម៉េចទៅបើវាមិនដឹង គាត់លែងមានជំនឿលើខ្ញុំហើ អើ យ យ ប្រយ័ត្នមានជំងឺបាក់ទឹកចិត្តទៅខ្ញុំគិតថាបើនាងមានពេលរំសាយ stress ខ្លាំងលើកក្រោយមិនខុសទៀតទេ ឯងជួយនិយាយរឿងទឹករំអិលខៀវប្រាប់បន្តិចមក ថ្ងៃនេះដុកទ័រហ្វាន់បាននិយាយប្រាប់ហើយតើបើនិយាយឲ្យស្រួលស្ដាប់គឺការរលួយរបស់សាកសពធ្វើឲ្យអាការៈរបស់រាងកាយពង្រីកខ្លួនឡើង វាស្តៀងបែបពើតប៉ោងឯង បើវាមានស្នាមមុតពិតមែន
វានឹងផ្ទុះនាងធ្លាប់ឮត្រីបាឡែនផ្ទុះដែរទេ មិនដែរ នៅក្នុងឆ្នាំ2004នៅថៃណាំងមានត្រីបាឡែនមួយរសាត់មកដើមឡើយយកវាទៅពិនិត្យវិច័យតែមកពីក្នុងខ្លួនត្រីបាឡែនមានទឹកច្រើនពេកហើយវាក៏មានរបួសពេលដែលបុកទូកទៀតពេលដែលរង្កិលដឹកជញ្ជូនវាក៏ផ្ទុះនៅក្នុងក្រុងថែមទៀត ហើយមនុស្សឡានហាងនៅម្ដុំនឹងធ្វើយ៉ាងម៉េច នឹងឯងអ្នកដែលនៅត្រង់ហ្នឹងត្រូវប្រឡាក់ប្រឡងខ្ទេចខ្ទីអស់ បញ្ជាក់ថាថ្ងៃនេះយើងក៏បថុយដែរ តែរាងកាយមនុស្សមិនធំណាស់ណាទេទើបមិនធ្ងន់ធ្ងរខ្លាចតែទឹកដែលខ្ទាតចេញមកបំផ្លាញកន្លែងកាត់ហេតុទើបត្រូវឲ្យពួកយើងប្រយ័ត្នបន្តិចហ្នឹងណា ទៅតែត្រូវទម្លាយខ្យល់ កុំទាន់ទៅរាថយអី ចង់សាច់ណាស់មែនទេ ឡោះហើយញញឹមបានហើយតើមកជុលមួយក ុំចំអក ក្តីសពីនៅអគារឈីយាវអះអាងឋានៈអ្នកស្លាប់បានហើយគឺជាម្ចាស់ផ្ទះដែលកើតហេតុឋានហ្វានិងជាមួយជន់គឺជាប្តីប្រពន្ធនឹងគ្នានេះទៅវិជាសាស្ត្រត្រួតពិនិត្យកន្លែងកើតហេតុទ្វារបង្អួចនៅល្អគ្មានស្លាកស្នាមគាស់ទេ មកពីចម្ពាក់លុយគេក៏សម្លាប់ខ្លួនមើលទៅក៏សមហេតុសមផលដែរ ខ្ញុំក៏គិតថាចឹងដែរប្តីប្រពន្ធនេះទៅទៀបបំណុលរហូតទ្រាំមកបានកូនសម្លាប់ខ្លួនខ្ញុំមិនគិតចឹងទេខ្ញុំថាដំបងសន្និដ្ឋានឲ្យត្រូវពីថាចម្ពាក់បំណុលសងបំណុលដឹកចំោះ មេកងជីងមិននិយាយបែបនេះ ពូនឹងសួរអ្នកចិត្តខាងហែងតើគ្មានអ្នកណាមកគូទ្វារទៀបបំណុលអីទេហើយផ្ទះនេះត្រូវសរសេរពណ៌ជាលើកដំបូងម្ចាស់ផ្ទះត្រូវភ័យដល់ម្លឹងពីអ្នកប្តីប្រពន្ធត្រូវស្លាប់ទាំងពីរខ្ញុំគិតថាមិនសមហេតុផលទេ ខ្ញុំថាគួរតែត្រូវពាក្យថាជំពាក់បំណុលសំបំណុលដឹកចំោះក៏គិតថាព្រោះហេតុផលនេះបើមនុស្សយើងប្រើតែភ្នែកវិភាគនោះមានច្រើនយ៉ាងដែលមិនចំ អ្នកស្រីឋានមិននៅទីកន្លែងនេះច្រើនឆ្នាំមកហើយ នៃរបស់លោកទីនេះមានតែលោកម្នាក់ អត់ទេទីនេះមានមេផ្ទះដែរ ក្រៅពីពីរអ្នកនេះទៅមាននរណាចេញចូលទៀតដែរទេ សូមមើលកាមេរ៉ាពីអាទិត្យមុនបានទេខ្ញុំចង់ដឹងថាអ្នកស្រីឋានមកវិញពេលណា ម្ដាមចង់មើលពីពេលណាដែរទៅ តាំងពីថ្ងៃពុធអាទិត្យមុនជុំអានេះនៅពេលណា អានេះថ្ងៃពហុមុននៅម៉ោង3រសៀល មានកាយដែរ ប៉ូលីសសុំសួរអ្នកនាងបន្តិចអ្នកនាងជាម្ចាស់ផ្ទះនេះមែនដែរទេ ខ្ញុំនៅជាមួយម៉ាក់ខ្ញុំមានអីដែរ នាងស្គាល់អ៊ំឋានអ្នកចិត្តខាងនេះអត់ស្និទ្ធស្នាលគ្នាទេ មិនស្និទ្ធស្នាលទេជុំក៏រាក់ទាក់គ្នាតែម៉ាក់ខ្ញុំស្និទ្ធស្នាលជាងគាត់ធ្លាប់ណាត់គ្នាទៅញ៉ាំអាហារ ហើយចុះម៉ាក់នាងវិញ ទៅលេងស្រុកមិនទាន់មកទេ ហើយគាត់មកពេលណាដែរទៅ ម៉ាក់ទៅមួយអាទិត្យហើយមិនប្រហែលថ្ងៃទៀតនឹងមកវិញ ហើយអាចដឹងដែរទេថាផ្ទះអ៊ំឋានមាននរណានៅទៀត អ៊ំឋានមានប្រពន្ធតែដូចជាឈឺដេកនៅមន្ទីរពេទ្យដែលនៅជាមួយគាត់ជាមេផ្ទះ ប៉ូលីសមកច្រើនថ្ងៃហើយប៉ុន្តែអត់ឃើញគេទេ រឿងនេះខ្ញុំមិនដឹងទេ អរគុណហើយ ខ្ញុំថាយើងប្រញាប់រកមេផ្ទះដែលឈ្មោះលីស៊ីឲ្យឃើញ អ្នកដែលចេញលុយជួលមេផ្ទះមិនមែនអ៊ំឋានឬអ្នកស្រីឋានទេតែជាកូនស្រីឋានស៊ីមិញតែនៅតាក់ទងមិនទាន់បានសោះខ្ញុំទុកកែវនេះឲ្យអូមកកែវនេះទីប្រហែលទៅហ្នឹង កាយទី5មិនដឹង កែវទី5ពិតមែនណាផឹកកាហ្វេអ៊ីនច្រើនពេកធ្វើឲ្យការវិភាគថយចុះបានណាអញ្ចឹងតើបានជាថ្ងៃនេះមិនស្រស់ស្រាយទាល់ ខ្ញុំ តែសោះ កំពុងគិតថាហេតុអីអ៊ំឋានទាំងពីរបានសម្លាប់ខ្លួនម្នាក់មួយវិធីអ៊ំប្រុសចងកចំណែកអ៊ំស្រីបន្ថប់ផ្សែង ចាំពេលស្លាប់របស់ពួកគេមិនបានពិតមែនណាម្នាក់មុនម្នាក់ក្រោយ ខ្ញុំចាំបានអ៊ំប្រុសគិតមិនចេញក៏ស្លាប់មុនក្រោយពីនឹងអ៊ំស្រីក៏មកឃើញដឹងខ្លួនថានៅឈឺក៏ចង់ទៅជាមួយស្វាមី រវាងនឹងដល់តែ2ថ្ងៃបញ្ជាក់ថាអ៊ំស្រីនៅជាមួយសាកសព2ថ្ងៃចុងក្រោយក៏សម្រេចចិត្តសម្លាប់ខ្លួន ពីរអ្នកប្តីប្រពន្ធរស់នៅជាមួយគ្នាអ៊ំស្រីមកជាការទុកខ្លាំងណាស់ នាងថាវាហួសហេតុពេកដែរទេយូរហើយគ្មាននរណាឃើញសាកសពគ្មាននរណាបារម្ភពីពួកគាត់សោះ សុភាពស្ត្រីនិងសុភាពបុរស15នាទីទៀតយន្តហោះនឹងចុះចត អ
មិននឹកស្មានថាឯងមានអារម្មណ៍ឲ្យខ្ញុំនាំមកដើរលេងនៅសាកលវិទ្យាល័យសោះ ការបាត់ខ្លួនរបស់ប៉ៅអ៊ីងមានផ្នែកខ្លាំងខ្ញុំស្គាល់គេមិនច្បាស់ទើបខ្ញុំគិតថាបើខ្ញុំស្គាល់គេច្បាស់ជាងនេះតាមរកគេមកវិញបានទេ នីតិវិទ្យាសាស្ត្រជារឿងដែលមិនមែនជាវិទ្យាសាស្ត្រដែរ អ្នកវិទ្យាសាស្ត្រក៏មនុស្សមិនតែប៉ុណ្ណោះមកដើរមើលខ្លះក៏ល្អដែរ ដឹងទេថាប៉ៅអ៊ីងចង់ទៅណាខ្លាំងបំផុតតារាងធនី ប៉ៅអ៊ីងចូលចិត្តលេងទៅនេះ មិនត្រឹមតែចូលចិត្តទេតែជាអ្នកកីឡាសាកលវិទ្យាល័យបានពៀនមកច្រើនទៀតនេះជារបស់ប៉ៅអ៊ីង ខ្ញុំមិនដែលដឹងទេថាគេប្រកែលេងទៅនេះម្លឹង គេទៅហុងកុងវិញមិនប្រហែលឆ្នាំគេក៏រត់បុកចិញ្ចាំងព្រោះពេលចាប់ចោលក៏ឈប់លេងទៅពេលហ្នឹងឯងប្រហែលជាមិនទាន់ស្គាល់គេទេ ពីរអ្នកនេះ ធីមតែមួយទៅប្រកួតជាមួយគ្នាញឹកញាប់សិលស្នាលគ្នាណា ឯងដឹងអីខ្លះពីក្តីសម្រេចការសិក្សារបស់ប៉ៅអ៊ីង មកតាមខ្ញុំមក នាងជួជាតិកុំគិតច្រើនស្រីគេនាំគ្នាលេងខ្ញុំក៏ធ្លាប់គូតុក្កតាក្នុងសភៅប្រវត្តិសាស្ត្រ ឯងមានវិធីតាក់ទងពួកគេទេ ពេលពួកឯងរៀបការធ្លាប់តាក់ទងតែពួកគេដូរលេខទូរស័ព្ទសម្បត្តិក៏មិនឆ្លើយតបដែរ ម្នាក់នេះជាសិស្សប្អូនរបស់ប៉ៅអ៊ីងតាពេលញ៉ាំបាយគេក៏មក អេម៉ាលេងថេននីសដែរ ថ្ងៃនេះខ្ញុំទៅសាកលវិទ្យាល័យនាងនិងប៉ៅអ៊ីងឃើញក្នុងអាល់ប៊ុនសម្រាប់ការសិក្សា ប៉ៅអ៊ីងទំនាក់ទំនងល្អសឹងស្លាប់អ្នកណាមកធ្វើបែបនេះ ដែលណាត់ចេញមកព្រោះតែចង់ឲ្យនាងជួយគិតថាការដំណើររៀនប៉ៅអ៊ីងធ្លាប់ជ្រុលជ្រោះលើនរណាមួយឬមួយក៏អត់ឬមួយក៏ធ្លាប់ឆ្លោះជាមួយនរណាខ្លះ ខ្ញុំចាំពាក្យចចាមអារាមបានតែមិនដឹងថាជារឿងពិតឬអត់មានសិស្សច្បងម្នាក់ឈ្មោះថាហាណាកូគេធ្វើបាបមិត្តភក្តិម្នាក់ទៀតប៉ៅអ៊ីងជាអ្នកចាត់ការគេឲ្យឬថាវាយគ្នានៅបន្ទប់ផ្លាស់កៅអៅទៀតផង ហាណាកូអាចរកឃើញគេទេ ចាំសាកមើល អរគុណច្រើន ហៅឡូអេម៉ាបានដំណឹងឲ្យមែនទេ ខ្ញុំសួរសិស្សច្បងជាច្រើនអ្នកមានអ្នកប្រាប់ថាឃើញហាណាកូយកអីវ៉ាន់ទៅហាងអាហារមួយកន្លែងខ្ញុំសុំលេខទូរស័ព្ទសិស្សច្បងហាណាកូមកហើយណាត់ជួបគ្នានៅសាលា អូខេ ខ្ញុំណាត់គេមកសាលា 花子先輩こちらユセンです សួស្តី 花子先輩聞きたいんですかここの字はファインだったんですかそうですよ写真を見せられなかったらもう忘れてたのに គេថាគេសរសេរបើយើងមិននិយាយគេក៏ចាំមិនបានដែរ អញ្ចឹងជួយសួរបន្តិចបានទេពីចចាមអារម្មណ៍នៅបន្ទប់ផ្លាកកៅអៅ 先輩恋筋の小野はさ覚えてますかあの日練習の怪我って危険が悪くて更衣室彼らを見たら怒っちゃったそして思いっきり壁を殴ってまあ気づいたら血が流れてた多分血が出るからそんな噂が流れてたんでしょ សិស្សច្បងហាណាកូនិយាយថាថ្ងៃហ្នឹងគេខឹងខ្លួនឯងយកដៃដាល់ជញ្ជាំងតតែចិញ្ចឈាមមិត្តភក្តិឃើញគេចិញ្ចឈាមក៏និយាយតែផ្ដេសតែផ្ដាល់ មិនចេះថាគ្មានពាក់ព័ន្ធជាមួយប៉ៅអ៊ីងទេនាងជួយសួរឲ្យបន្តិចមកនៅ3នាក់ទៀតគេនៅណា じゃあヨコさんわさみさんミカさん今どこにいるか知っていますか知りませんよ អរគុណច្រើន ありがとうございます。
លោកជឺ អូលោកណាតូរី លោកមកទទួលសម្បត្តិប្រាប់ឲ្យថាមិនចាំបាច់មកទីនេះទៀតទេណា ខ្ញុំមានដំណឹងថ្មីលោកមកសិនទៅស្រី3នាក់នេះគឺជាមិត្តភក្តិលេង테ននីសពេលរៀននៅសាកលវិទ្យាល័យភរិយាខ្ញុំរៀនចប់ហើយត្រឡប់ទៅហុងកុងពួកគេបាត់ខ្លួនទៅម្ដងម្នាក់លោកគ្មានអារម្មណ៍ថាចម្លែកទេ មកខាងនេះមកបាសាមីខាវ៉ាខាមីរកឃើញហើយវ៉ាគីខុនដូនៅរកមិនឃើញជូវ៉ាកូយ៉ាម៉ាកូជីក្តីបាត់ខ្លួនរបស់គេគឺបានប្តឹងកាលពី5ឆ្នាំមុនស្វាមីគេបានទៅមកប្រាប់ប៉ូលីសថាយូកូយ៉ាម៉ាកូជីបានមកផ្ទះហើយតែគេមិនទេទើបបញ្ចប់ការស្វែងរក លោកណាតូរីខ្ញុំមានរឿងចង់រំខានលោក 唯獨你軀殼置身懸案，只是有束縛偷偷隱藏，風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面，身體跳動紅線四側連結跟你並肩。心意盡見，暗示浮現出一首詩。